បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលបងប្រុសគាត់យកចិញ្ចៀនពេជ្រមកគាត់គាស់បាទដោយមានការទំនុកចិត្តបាទពីបងប្រុសបាទអញ្ចឹងយើងសូមធ្វើវីដេអូដើម្បីបង្ហាញជូនពុកម៉ែបងប្អូនដែលពុកម៉ែបងប្អូនខ្លះគាត់ចង់មានចិញ្ចៀនពេជ្រចង់អេឌីតថាពុកម៉ែបងប្អូនគាស់ចង់លេងម៉ូដថ្មីពុកម៉ែបងប្អូនអាចអញ្ជើញយកបានពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មិនទាន់មានទំនុកចិត្តពុកម៉ែបងប្អូនអាចតាមដានបានពុកម៉ែបងប្អូននៅបណ្ដាខេត្ត25ខេត្តក្រុងពុកម៉ែបងប្អូនមានរបស់បាទចង់ឆ្លាក់ចង់ស្រាវបន្តោងព្រះដែលជាស្នាដៃកូនខ្មែរពុកម៉ែបងប្អូនបាទគឺធានាគុណភាពបាទទាំងទឹកផ្លាទីនបាទទាំងការធ្វើបាទគឺយើងធ្វើចិត្តផ្ចង់ណាបាទដូចពេជ្ររបស់បងប្រុសហ្នឹងគឺបាទតម្រាំគោះបាទមួយមួយបាទរៀងយូរដែរហើយអរគុណសម្រាប់ការទំនុកចិត្តអញ្ចឹងពុកម៉ែបងប្អូនដែលគាត់បានចូលទស្សនាហើយកុំភ្លេចជួយ like share ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសម្រាប់ការគ្រប់គ្រងសម្រាប់ការផ្ដល់ទំនុកចិត្តបាទហើយសម្រាប់ការអធិស្ឋានបាទអត់បានឆ្លើយតបជាមួយពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់មានភាពច្បាស់លាស់អាច call មកលេខជាងចម្លាក់ប្រមាណនេះបាទតាម3ប្រព័ន្ធគឺមានប្រព័ន្ធសេខាន099 86 77 78បាទរីឯប្រព័ន្ធស្មាត081 86 77 78រីឯប្រព័ន្ធសេប្រព័ន្ធ Medphone 071 6 86 77 78បាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះសូមអរគុណសូមជម្រាបលាបាទ